មិនថាចំណាយបែបណាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរីករាយនៅក្នុងការទទួលយកការពិតមែនបើសិនជានិយាយពីមិនយើងអត់មានអ្នកសូមមកថាគាត់កំពុងតែស្ថិតក្នុងទំនាក់ទំនងដែរម្នាក់ទៀតអត់ទាន់រីករាយនៅក្នុងការចាប់ផ្ដើមទំនាក់ទំនងឯងអញ្ចឹងទំនាក់ទំនងហ្នឹងជាលក្ខណៈថាលើសពីមិត្តប៉ុន្តែមិនមែនជាសង្សារបើសិនជាអ្នកទាំងអស់គ្នាកំពុងតែស្ថិតក្នុងទំនាក់ទំនងដូចគាត់អញ្ចឹងយើងមកមើលថាតើយើងគួរតែរងចាំម្នាក់ហ្នឹងឬមួយក៏យើងគួរតែបញ្ចប់ទំនាក់ទំនងបែបហ្នឹងហើយចាប់ផ្ដើមជីវិតថ្មីទាំងអស់គ្នារីករាយនៅក្នុងការដឹងចម្លើយនៅតោះចាប់ផ្ដើមទាំងអស់គ្នាដំបូងរងចាំឬមួយមិនរងចាំសម្រាប់ស្លឹកបៀមួយនេះបើសិនជា admin ជាអ្នកទទួលបានគឺប្រហែលជាអត់ចាំទេព្រោះស្លឹកបៀនេះគឺជាការរងចាំដែលគ្មានគោលដៅកំណត់ច្បាស់លាស់អ្នកនរគ្នាអត់ដឹងគោលដៅថាត្រូវចោះរងចាំដល់ពេលណាគឺអត់មាន deadline អត់មាន timeline ច្បាស់លាស់ហើយស្លឹកបៀនេះពាក់ព័ន្ធជាមួយនឹងការដែលនៅរងចាំដោយទិនសាយរងចាំព្រះច័ន្ទបើសិនជាសួរថាចាំបានអត់អ្នកទាំងអស់គ្នាចាំបានប៉ុន្តែបើសិនជាសម័យថាចង់ផ្ញើអនាគតឬដល់ថ្ងៃចាស់ទៅអីគឺបាច់តន់គិតទេយ៉ាគាត់អា relationship ហ្នឹងណារងចាំកំឡឹងថារងចាំដល់ពេលណាដែរបើសិនជានិយាយពីបទជីវិតពិតមែនយើងអត់គួររងចាំមនុស្សដែលគេអត់ច្បាស់លាស់ជាមួយយើងទេព្រោះបើសិនជាគេស្រឡាញ់យើងហើយគេគិតថ្ងៃអនាគតជាមួយយើងណាគ្រប់យ៉ាងគឺនឹងរីករាយសម្រាប់គេនឹងលក្ខណៈថាព្រមធ្វើគ្រប់យ៉ាងដើម្បីបន្តតំណែងហ្នឹងឲ្យបានទៅមុខគេមិនទុកឲ្យយើងរងចាំទេអញ្ចឹងតោះមកសួរខ្លួនឯងវិញថាតើយើងចង់ចាប់ផ្ដើមជាមួយនឹងមនុស្សដែលគេអត់ready នៅក្នុងការមានយើងនៅក្នុងជីវិតឬមួយចាប់ផ្ដើមជាមួយនឹងមនុស្សដែលគេចង់មានយើងនៅក្នុងជីវិតសម្រាប់ការមកស្លឹកនេះគឺអត់បានប្រាប់ថាអត់គួរឲ្យយើងចាំទេតែសម្រាប់ admin បើសិនជាចាំដែលគ្មានគោលដៅច្បាស់លាស់admin ក៏ជាអត់ចាំម្នាក់ដែរ